ប្រវត្តិប្រាសាទអង្គរបន្ទាប់មកមន់សក៏ហាទៅបាត់ឯមន់ខ្មៅទំនៅលើសសរកន្លងដដែលបុរសកំសត់ក៏ដើរលបលបចូលទៅចាប់មន់ខ្មៅបានហើយសម្លាប់យួរយកទៅផ្ទះរបស់ខ្លួនបុរសនោះបាននិយាយការសម្ងាត់នេះប្រាប់ប្រពន្ធប្រពន្ធមានសេចក្តីរីករាយក្រៃលែងហើយយកមន់នោះទៅចំអិនរួចដួសដាក់ចានដាក់ថាសលើកយកមកបំរុងនឹងបរិភោគប៉ុន្តែនៅពេលនោះបុរសជាប្តីនិយាយទៅកាន់ប្រពន្ធថាយើងចិត្តបានមង្គុតពាក់ហើយដូច្នេះយើងយកម្ហូបពិសេសនេះទៅមាត់ស្ទឹងយើងមុជទឹកដោះខ្លួនឲ្យស្អាតយកសម្លៀកបំពាក់ថ្មីថ្មីមកស្លៀកឲ្យហ៊ឺហារួចសឹមយើងចាប់បរិភោគមាត់នេះបុរសប្តីប្រពន្ធក៏ជញ្ជូនម្ហូបអាហារទៅទុកនៅមាត់ទឹករួចចោះមុជទឹកយ៉ាងសប្បាយលុះងើបពីទឹកមកវិញបុរសប្តីប្រពន្ធក្រឡេកមើលថាម្ហូបពុំឃើញដោយរលកទឹកបានគួចយកថាសនោះរសាត់ទៅតាមខ្សែទឹកបាត់ទៅនៅថ្ងៃនោះមានទំមាក់ដំរីម្នាក់ឈ្មោះទាបាននាំដំរីជាច្រើនទៅចោះត្រាំទឹកស្ទឹងនោះបានឃើញថាអណ្ដែតមករកគាត់គាត់ក៏លើកថាសនោះទៅបង្ហាញព្រះសង្ឃជាមេវត្តមួយអង្គព្រះសង្ឃបានស្គាល់ច្បាស់នៅគុណភាពនៃមន់នោះក៏ចាប់យកក្បាលមន់មកឆាន់រួចប្រទានសាច់ទ្រូងទៅឈ្មោះទាសាច់ផ្លូវឲ្យទៅនាងវងជាប្រពន្ធប៉ុន្តែលោកអត់មានព្រះធិរៈដេកាថាអ្វីឡើយទានាងវងក៏បបួលគ្នាត្រឡប់ទៅផ្ទះវិញទៅនិយាយពីប្តីប្រពន្ធដែលមូលទឹកនោះវិញពួកគាត់បានខំដើររកថាម្ហូបនោះគ្រប់ទីកន្លែងប៉ុន្តែរកពុំឃើញក៏គិតថាប្រកបជាមាននរណាមកលួចយករបស់គាត់គាត់ក៏ជាប្រតិជននោះជាច្រើន2-3ថ្ងៃក្រោយមកនៅក្នុងប្រទេសក៏មានការប្រជុំគណៈរដ្ឋមន្ត្រីនៅក្នុងសម័យប្រជុំនោះរដ្ឋមន្ត្រីទាំងឡាយបានប្តូរយោបល់គ្នាថាព្រះរាជាណាចក្រយើងពុំទាន់មានមហាក្សត្រគ្រងរាជនៅឡើយទេដូច្នេះយើងត្រូវបញ្ចេញដំរីចងគុកឲ្យបួងសួងដល់ទេវតាសូមឲ្យនាំដំរីចេញទៅលុតជង្គង់ដោយខ្លួនឯងចំពោះមុខជនណាដែលអាចអង្គុយលើរាជបល្ល័ង្កបានហើយសូមឲ្យដំរីលើកបុរសនោះដាក់លើក្បាលនាំមកទីនេះយើងនឹងធ្វើព្រះរាជពិធីពិសេសឲ្យបុរសនោះឡើងសោយរាជក្នុងព្រះនគរលុះជំនុំគ្នារួចហើយគេក៏យកដំរីមករៀបចំចងគូបនិងគ្រឿងលម្អជាច្រើនហើយលែងឲ្យដើរទៅតាមចិត្តរបស់វាដំរីក៏ដើរសំដៅទៅរកមោទានិងនិងវងហើយលុតជង្គង់នៅមុខជនទាំងពីរនាក់រួចលើកជនទាំងពីរនាក់នោះដាក់លើក្បាលបញ្ជីមកកាន់ព្រះបរមរាជវាំងខណៈនោះពួករដ្ឋមន្ត្រីក៏រៀបចំធ្វើព្រះរាជពិធីរាជជាពិសេសភ្លាមភ្លាមតាមប្រពៃណីមោទាក៏បានទទួលព្រះបរមនាមថាទេវងអស្ចារ្យឯក្រុងហូវនិងក្រៃហូវមានសេចក្តីអាក់អន់ប្រតីមិនព្រមចោះចូលព្រះមហាក្សត្រអង្គថ្មីក៏រត់ទៅស្រុកបាកានខេត្តពោធិ៍សាត់
ហើយទ្រង់បានសង់ប្រាសាទមួយនៅទីនោះដំណើរពីព្រះឥន្ទ្រិរាជទ្រង់សង្កេតឃើញព្រះអគ្គមហេសីនៃព្រះមហាក្សត្រអង្គថ្មីពុំទាន់មានព្រះរាជបុត្រនៅឡើយក៏ទ្រង់ព្រះចិន្តាថាយើងនឹងផ្ដល់ព្រះរាជបុត្រមួយអង្គដល់ព្រះនាងវងហើយព្រះរាជបុត្រនោះត្រូវមានសញ្ជាតិជាព្រះឥន្ទ្រដើម្បីឲ្យជាប់ជាព្រះញាតិវងសោយរាជក្នុងប្រទេសខ្មែរជានិរន្តរ៍តទៅថ្ងៃមួយនៅពេលដែលព្រះមហាក្សត្រយានីវងទ្រង់យាងចេញពីមហាប្រាសាទព្រះឥន្ទ្រក៏ហោះចេញមកឋិតនៅលើអាកាសប៉ុន្តែមនុស្សលោកមើលព្រះអង្គពុំឃើញទេឃើញតែពន្លឺពណ៌ខៀវមួយធំសន្ធឹងកាត់អាកាសអ្នកស្រុកស្រែកឆោឡោឡើងថាពន្លឺធ្លាក់ពន្លឺធ្លាក់ព្រះឥន្ទ្រក៏ទម្លាក់កំរងផ្កាមកលើព្រះកាយព្រះនាងវងហើយទ្រង់ត្រឡប់ទៅឋានព្រះអង្គវិញព្រះអគ្គមហេសីវងក៏ទ្រង់មានព្រះគភ៌ត្រឹមពេលនោះមកក្រោយមកទ្រង់ប្រសូតបានព្រះរាជបុត្រមួយអង្គថ្វាយព្រះនាមព្រះកេតមីលីផ្សំដំណើរពីព្រះពិស្ណុការវិញគេខំរត់រកម្ដាយគ្រប់ច្រកល្ហកប៉ុន្តែអត់បានដឹងថាម្ដាយនៅទីណាឡើយកុមារកើតទុក្ខរកទីបំផុតគ្មានទៅថ្ងៃមួយគេសួរឪពុកថាលោកពុកតើម្ដាយខ្ញុំជាអ្វីឪពុកឆ្លើយថាម្ដាយកូនជាទេពធីតានាងត្រូវមកនៅក្នុងឋានមនុស្សយើងនេះត្រឹមតែ6ឆ្នាំប៉ុណ្ណោះឥឡូវនាងត្រឡប់ទៅឋានទេវតាវិញហើយឯឋាននោះនៅឆ្ងាយណាស់ឪពុកពុំដឹងថាម្ដាយកូនឯងនៅកន្លែងណានោះទេកុមារនៅស្ងៀមប៉ុន្តែចេះតែនឹករកម្ដាយអត់មានភ្លេចក៏សម្រេចចិត្តថានឹងចេញទៅរកម្ដាយឲ្យទាល់តែឃើញទោះបីឪពុកខ្វាត់យ៉ាងណាក៏កុមារពុំយល់ស្របតាមឪពុកដែរព្រះពិស្ណុកាបានធ្វើដំណើរចេញទៅកាត់ព្រៃវាលលិចវាលចូលព្រៃពេលឃ្លានគេបេះផ្លែរុក្ខជាតិនានាធ្វើជាអាហារសំលៀកបំពាក់រហែកអស់ប៉ុន្តែដោយហេតុកុមារនោះមានវាសនាល្អថ្ងៃមួយពួកទេពធីតាបានចុះលេងនៅលើភ្នំមួយហើយក្នុងបណ្ដាទេពធីតាទាំងនោះមានទិព្វសូដាចន្ទម្នាក់ដែរនាងកំពុងនាំគ្នាដើរកាច់ផ្កាតាមដងព្រៃចុងជាបាច់ការព្រះពិស្ណុកាបានឃើញស្រីល្អល្អដូច្នេះក៏គិតថាជាច្រើនឆ្នាំមកហើយដែលខ្ញុំដើរចេញពីភូមិស្រុកមិនដែលបានជួបមនុស្សណាម្នាក់សោះហឺតាមនុស្សស្រីទាំងនេះមកពីឋានាតាមួយជាពួកទេពធីតាទេដឹងគិតដូច្នេះហើយព្រះពិស្ណុកាក៏រត់បួនទេពធីតាទាំងនោះបានដើរមកជិតកុមារកុមារក៏លើកដៃបួងសួងថាបើម្ដាយខ្ញុំនៅក្នុងចំណោមទេពធីតាទាំងអស់នេះសូមកុំឲ្យគាត់ហោះហើររួចឲ្យសោះលោកបួងសួងចប់ព្រះពិស្ណុកាក៏រត់ចេញសំដៅទៅកន្លែងដែលនាងទេពធីតាទាំងនោះកំពុងលេងនាងទេពធីតាទាំងឡាយកាលបើឃើញកុមារជាមនុស្សលោកទូហោះទៅឋានលើអស់នៅសល់តែទិព្វសូដាច័ន្ទហោះទៅពុំរួចព្រះពិស្ណុកាប្រទតែអប់នាងយ៉ាងស្និទ្ធស្នាលជាទីបំផុតនាងទិព្វសូដាច័ន្ទស្រែកខ្លាំងខ្លាំងថាតើកម្មអ្វីដែលមកគ្របសង្កត់លើលោកខ្ញុំទៀតហើយខ្ញុំបានរួចផុតពីឋានមនុស្សលោកហើយម្ដេចឡើយក៏មានមនុស្សលោកមកចាប់រឹតដួតខ្ញុំដូច្នេះព្រះពិស្ណុកាស្រែកឡើងថាម៉ែម៉ែខ្ញុំនេះត្រូវជាកូនរបស់ម៉ែកាលដែលម៉ែចាក់ចេញពីផ្ទះបាត់ទៅ
កូនយំសោកខំដើររកម៉ែគ្រប់ទីកន្លែងតែរកពុំឃើញសោះលោកឪពុកបានចូលទៅរកក្នុងបន្ទប់ឃើញតែផ្កា6ទងនៅលើខ្នើយពុកក៏យល់ថាម៉ែត្រឡប់ទៅឋានទេវតាវិញហើយសូមអរគុណបងប្អូនដែលបានចំណាយពេលទស្សនានៅកម្រងវីដេអូរបស់ Channel យើងខ្ញុំសូមអរគុណ។